ជាតិសម្រាប់សុខភាពឪពុកម្ដាយជាទីស្រឡាញ់របស់អ្នកបាទទស្សនិកជនឥឡូវយើងបន្តទៅរូបភាពមើលក្បួនចេញពីអាកាសយានដ្ឋានដែលជាភ្នំពេញបាទឥឡូវការវិមានសន្តិភាពជាបន្តបាទឥឡូវយើងមើលក្បួននឹងបាទរៀបចេញដំណើរហើយក៏នៅមានអ្នកស្រីសៀវមីបាទនៅជាប់ហ្មងបាទឥឡូវឈ្មោះយូរទៅបន្តិចឲ្យស្រួលចាំទៅសៀវមីបាទឥឡូវបាទនេះគឺក្បួនម៉ូតូរថយន្តបាទរថយន្តអមដោយម៉ូតូចំនួន6គ្រឿងបាទយើងឃើញថារៀបនឹងក្បួនចេញដំណើរមួយហើយបាទមានរថយន្តសរ៉ែនបើកផ្លូវទៀតបាទហើយយកមិញចៃដន្យអីភ្លៀងដូចលៀងខ្នល់ដូចអបអអញ្ចឹងណាចាឲ្យជាអបអជាជុំបាទឲ្យខ្នល់ក្តៅពេកអញ្ចឹងណាមានដូចអបអជំនួសបាទអក៏ដូចជាចូលរូបអបអដែរតែភ្លៀងនេះគឺមកប្រើក៏ស្ងាត់ទៅវិញទៅបាទចាលោកតារាននៅយុគមិញនេះគឺម៉ោង 10:11 ទៅហើយប៉ុន្តែនៅឯតាមដងវិថីនេះនៅក្នុងរាជធានីភ្នំពេញនៅតែមានសភាពអ៊ូអរចាដោយសារតែបងប្អូនប្រជាពលរដ្ឋរបស់យើងគឺនៅចាំទទួលសៀវកញ្ញាសៀវមីដូចគ្នាចាចាំមើលបាទចាំមើលហើយចាំទទួលដើម្បីផ្ដល់នៅជាការលើកទឹកចិត្តដូចជាចង់បង្ហាញថាពួកគាត់មានមោទនភាពសម្រាប់កញ្ញាណាដែលបានចាប្រកួតយកមេដាយមាសមកជូនមាតុប្រទេសរបស់យើងបានចាមើលទៅទស្សនវិជ្ជាដូចការប្រជុំអាស៊ានហ្នឹងដែលចាំទទួលគណៈប្រតិភូជាប់ខ្ពស់ណាបាទអូចាំមើលរូបភាពបាទបាទគួរទៅហែហោមអស្ចារ្យនេះបើស្នាជាអ្នកអត់ដឹងណាណាក់ដឹកនាំប្រទេសណាមកទៀតហើយបាទនេះទៅមកហើយជាន់ខ្ពស់ទៀតចាមកទងជ័យកម្ពុជាហ្នឹងចាទងជ័យកម្ពុជាកញ្ញាសំសៀវមីនៅលើរថយន្តចាបាទមានអ្នកស្រែកទៀតបាទអូសៀវមីបាទសូនសៀវមីចាបាទក្រុមការងារមិនស្មានិយាយខុសខ្ញុំមានបាននិយាយដល់តកូនណានិយាយតែសៀវមីចាក្រុមការងារមហាដែរស្ដាប់ប្រតិកម្មរបស់យើងភ្លាមណាកុំឲ្យយើងផ្សាយខុសទៅទូនេះយន្តកថាឲ្យយើងបាទហើយនេះគឺរូបភាពបាទត្រៀមចាំទទួលជួបបាទមានថាក្រោយពីសម្ដេចអនុញ្ញាតឲ្យចូលជួបម្ដាយការគួរសមនោះគឺនេះបាទនេះគឺកញ្ញាសៀវមីម្ដងមានសន្តិភាពហើយនាងរំភើបមែនតើនាងថាមិនដែលបានចូលទេវាមានសន្តិភាពឥឡូវបានចូលហើយបាទនេះគឺកំពុងរូបភាពកំពុងតែរងចាំមានការជួបស្វាគមន៍ពីដំណាក់សម្ដេចណាចាមុននឹងកញ្ញាបានជួបជាមួយនឹងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនគឺកញ្ញាបានថតរូបជាអនុស្សាវរីយ៍ចាជាមួយថ្នាក់ដឹកនាំចាក្នុងនោះក៏មានឯកឧត្តមថងខុនឯកឧត្តមទូចណារតបាទជាប្រធានយុវដ្ឋានអង្គរៈក៏ដូចជាថ្នាក់ដឹកនាំមួយចំនួនទៀតជាពិសេសបងអង្គរៈចិនហ្នឹងបាទគាត់ធ្វើថតទេបាទសុំថតទៅមិនងាយណាបាទនេះអូម្ដាយគួរដែរគាត់ចាដូចបាទទីនេះគឺការគាត់ខាងវិធីការរបស់សម្ដេចគាត់ប្រាប់ឲ្យឈរទីតាំងនេះដើម្បីថតទៅស្អាតចេះណាបាទហើយមួយដើម្បីពេលដែលសម្ដេចលោកអញ្ជើញមកហ្នឹងដើម្បីឲ្យឈរទៅឲ្យសមរម្យមើលទៅប្លង់ទូទាំងអ្នកអាសាយើងថតទៅវាស្អាតទាំងអស់នេះបាទនេះកញ្ញាបាទអត់ពីយំគឺគាត់រំភើបបាទយើងនៅក្នុងចិត្តគាត់ណាបុកពោះបុកបាក់ថាជួបសម្ដេចនឹកស្មានថាបានជួបសម្ដេចផ្ទាល់ហើយណាហើយនេះគាត់បង្ហាញមេដាយមាសទៅដល់អ្នកសារព័ត៌មាននេះក៏ដោយបងប្អូនមួយចំនួនដែលបានលើកថានេះមេដាយមាសសម្រាប់គាត់ជូនដល់ប្រទេសជាតិនិងជាប្រវត្តិកម្ពុជាយើង14លាននាក់ហើយឯកឧត្តមហ៊ុនម៉ាណីក៏ឈរអមម្ដាយរបស់កញ្ញាឯកឧត្តមហ៊ុនជុនអរុនក៏ដូចជាឯកឧត្តមថងខុនត្រៀមទទួលបាយបាទគាត់ថតមួយកូនស្រីហើយក៏ថតជាមួយអ្នកម្ដាយទៀតគាត់លើកដើម្បីបង្ហាញលើកថាគាត់គ្រប់គ្រងថតរូបច្រើនណាបាទមានអ្នកថតច្រើនមែនតើនៅសិតតែជាអ្នកតាសាគ្រប់គ្នាអូឯកឧត្តមហ៊ុនជុនអរុនមិញប្រហែលជាគាត់បានថតនៅបលៀនណាព្រោះមនុស្សច្រើនពេកចាឥឡូវមកថតនៅទីនេះទៀតបាទឯកឧត្តមថងខុនទៀតបាទរំភើបមែនតើបាទឥឡូវពេលនេះសូមអនុញ្ញាតសម្រាប់មួយផ្លែសិនហើយវគ្គក្រោយទស្សនិកជនបានតាមដាននៅទស្សនាក៏ដូចជាការស្វាគមន៍របស់សម្ដេចបាទសម្រាប់ពេលនេះសូមអនុញ្ញាតសម្រាប់មួយផ្លែសិនឱកាសពិសេសពីភោជនីយដ្ឋាន Spark and តាវ៉ាន់ដែង Micro Brewery ភ្នំពេញចាប់ពីថ្ងៃទី1ខែកញ្ញាឆ្នាំ2014នេះតទៅពីម៉ោង 9 យប់ដល់ម៉ោង 12 យប់លោកអ្នកជាងស្រាបៀរមួយថូ3លីត្រនឹងទទួលបានស្រាបៀរមួយថូដោយឥតគិតថ្លៃរស់រាន់ឡើងពេលវេលាមានកំណត់ Spark and តាវ៉ាន់ដែង Micro Brewery គឺជាមោទនភាពនៃទីក្រុងភ្នំពេញ